បាទជំរាបសួរបងប្អូនបងប្អូនធ្លាប់ឃើញណាបងប្អូនមើលឃ្លីបបរទេសហើយឃ្លីបហ្នឹងគេធ្វើអញ្ចែកគេយកក្បាលរុស្ស៊ីយកក្បាលរុស្ស៊ីម៉ូតូយើងហ្នឹងហើយក្បាលរុស្ស៊ីម៉ូតូគេមករៀបលើក្តារមួយអញ្ចឹងហ្នឹងហើយក្តារគេធ្វើក្បួនជាព្រីភ្លើងណាហើយគេយកក្បាលរុស្ស៊ីដាក់ហើយគេមានដាក់អំពូលទៅហើយគេយកដាច់ស្រោបមកដាក់លើហ្នឹងអំពូលសាប់តែភ្លឺហើយខ្ញុំមិនអស់ចិត្តហើយខ្ញុំសាកធ្វើសាកមើលនេះដាក់នេះគេប្រើក្បាលរុស្ស៊ី2តែថាខ្ញុំឃើញណាក្បាលរុស្ស៊ី2ហ្នឹងហើយហើយដាច់ស្រោបមួយហ្នឹងហើយហើយនឹងលួសក្រហមមួយលួសក្រហមរស្មីគេមករុំក្បាលរុស្ស៊ីចឹងគេប្រើអំពូលប្រភេទនេះបងប្អូន LED បាទ LED 220ហើយដាក់ស្រោបមួយហើយនឹងក្តារជាមួយចឹងហើយគេបដាក់លើក្តារចឹងចឹងណាខ្ញុំឃើញគេធ្វើណាក្បាលរុស្ស៊ីបាទសុំដែរបានតើសាជាមួយខ្ញុំសាកមើលកើតឬអត់